ប្រធានក្រុមជម្រើសជាតិកម្ពុជាបដិញ្ញាប្រឹងប្រែងប្រកួតដើម្បីអ្នកគាំទ្រសប្បាយចិត្តឡើងវិញក្នុងជំនួសមិត្តភាពជាមួយជម្រើសជាតិម៉ង់ហ្គោលីបងវឹកជម្រើសជាតិម៉ង់ហ្គោលីបានលើកឡើងនៅក្នុងកម្មវិធីសន្និសីទសាព័ត៌មានកាលពីព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2024ថាកម្ពុជាជាក្រុមដែលប្រសើរជាងក្រុមរបស់លោកហើយលោកបានស្គាល់ថា Honda ដែលជាអតីតគ្រូបង្វឹកជម្រើសជាតិកម្ពុជានិងលោក Philip ច្បាស់ហើយថាកម្ពុជាមានរបៀបលេងស្រដៀងនឹងក្រុមរបស់ជប៉ុនគ្រូបង្វឹកជម្រើសជាតិម៉ង់ហ្គោលីដល់ដែរបានបន្តថាក្រុមកម្ពុជាច្បាស់ជាមានគុណភាពដូច្នេះហើយលោកពិតជាសប្បាយរីករាយខ្លាំងណាស់ពេលដែលបានប៉ះកម្ពុជានៃការប្រកួតបាល់ទាត់មិត្តភាពអន្តរជាតិពេលនេះដោយឡែកប្រធានក្រុមរបស់ក្រុមជម្រើសជាតិម៉ង់ហ្គោលីក៏បានលើកឡើងដែរថាក្រុមជម្រើសជាតិម៉ង់ហ្គោលីនឹងព្យាយាមឲ្យអស់លទ្ធភាពដើម្បីរកជ័យជំនះព្រោះពួកគេមកទីនេះគឺដើម្បីឈ្នះហើយក្រុមរបស់ខ្លួននឹងបង្ហាញពីទម្រង់លេងថ្មីៗជាមួយក្រុមជម្រើសជាតិកម្ពុជាយ៉ាងណាមិញក្នុងនាមជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិកម្ពុជាលោក Philip ក៏បានលើកក្នុងកម្មវិធីសន្និសីទសាព័ត៌មានកាលពីព្រឹកថ្ងៃទី6ខែមិថុនាឆ្នាំ2024ដែរថាលោកគិតថាការប្រកួតជាមួយក្រុមជម្រើសជាតិម៉ង់ហ្គោលីនឹងคล้ายជាការប្រកួតពិបាកព្រោះពួកគេមានកាយសម្បទានល្អៗនិងធំធំហើយពួកគេក៏មានកីឡាករម្នាក់លេងនៅលីករបស់អឺរ៉ុបហើយរូបគេនោះអាចជាបញ្ហាសម្រាប់ក្រុមរបស់យើងប៉ុន្តែយើងមានគម្រោងនិងទម្រង់ប្រកួតរបស់យើងក្រុមយើងកាន់តែប្រសើរជាងមុនដោយសារការប្រកួតមុនៗយើងប៉ះក្រុមខ្លាំងហើយយើងបានរៀបពីវាស់ស្ទង់សមត្ថភាពបានច្រើនដែលទាំងនេះហើយបានជាលោកគិតថាយើងរួចរាល់ដើម្បីការប្រកួតមួយនេះបន្ថែមពីនេះកីឡាករធីរីចន្ទថាប៊ីនជាប្រធានក្រុមកម្ពុជាជម្រើសជាតិកម្ពុជាក៏បានបង្ហាញពីការតាំងចិត្តដែរថាកីឡាករទាំងអស់ត្រៀមខ្លួនបានយ៉ាងល្អដើម្បីបង្ហាញខ្លួននៅលើទីលានប្រធានក្រុមកម្ពុជាជម្រើសជាតិកម្ពុជាដល់ដែរបានបន្តថាពួកយើងចង់បង្ហាញលទ្ធផលល្អដើម្បីអ្នកគាំទ្រទាំងអស់ព្រោះតែឆ្នាំមុនៗលទ្ធផលមិនសូវល្អហេតុនេះហើយយើងត្រូវខំប្រឹងដើម្បីអ្នកគាំទ្រសប្បាយចិត្តឡើងវិញរីកាពីនាងខ្ញុំសវណ្ណី TV5 អស់ La News